សួរបងបងទាំងអស់គ្នាតបងជួបជាមួយនឹង Page រីលុតពងពេជ្របៃលិនក៏ដូចជាផ្លាកយីហោឡាវបន្លងណាបងណាតបងថ្មីស្អាតទៀតណាបងណាតោះសម្រាប់វីដេអូមួយនេះនិយាយទៅតម្លៃគឺពិសេសមែនតែនណាបងណាតបងខ្ញុំមកបង្ហាញត្បូងទទឹមរៀងដំណក់ទឹកបងស្អាតមែនតែនណាបងណាគូពេញភ្លើងពេញចរណៃពេញស្អាតបងអានេះខ្ញុំរៀបជាលក្ខណៈបតោងបែបនេះណាអញ្ចឹងបើសិនជាបងអត់ស្រឡាញ់ចង់រៀបម៉ូដអីផ្សេងក៏បានដែរអក្សរហ្នឹងគឺជាស្នាយណាបងខ្ញុំគ្រាន់តែដាក់ដើម្បីរំលេចម៉ូដទេអញ្ចឹងបងយកទៅបងចង់ឡើងជាមួយនឹងពេជ្រក៏បានដែរពណ៌នេះនិយាយទៅគឺឡើងជាមួយនឹងពេជ្រស្អាតខ្លាំងហ្មងបងពណ៌កលាបដិតនេះណាហ្នឹងហើយតបងសម្រាប់អាប្រអប់នេះណាបងណាមកកាត់របស់គេ3លី3គុណនឹង4លី3ដល់3លីកន្លះគុណនឹង4លីកន្លះបងទាំងអស់ហ្នឹងគឺ6ក្រាត65តម្លៃរបស់គេគឺ860ណាបងណាតម្លៃ860បងនិយាយទៅបងទិញពីពេកបងប្អូនណាបងចំណាយលុយថ្លៃថោកនិយាយទៅគឺធានាដឹងតែបានត្បូងសុតបងបងធ្លាប់តាមអានពេករបស់ខ្ញុំនិយាយទៅគឺដឹងហើយខ្ញុំអត់ចេះលក់ត្បូងអីញ៉ៃញ៉ៃទេហ្នឹងហើយអញ្ចឹងត្បូងឆ្នៃអត់តាន់ហើយគឺខ្ញុំអត់ឃើញមុខខ្ញុំឡាយទេហ្នឹងហើយបងតើឆ្នៃហើយបានឃើញមុខខ្ញុំឡាយអញ្ចឹងបងបងធ្លាប់តាមដានពីពេករបស់ខ្ញុំនិយាយទៅគឺដឹងហើយណាបងណាហ្នឹងហើយឈរជើងក្នុងការឡាយចិត្ត10ឆ្នាំហើយណាបងណាប៉ុន្តែហាងបងប្អូននិយាយទៅគឺមានយូរហើយណាបងនិយាយទៅគឺរកស៊ីតពីតកូលមកអញ្ចឹងបងបងទិញចំណាយលុយថ្លៃថោកបងដឹងតែបានត្បូងសុតពាក់តកូនតចៅតចលុបចលាទៀតក៏អត់ចេះទៅណាដែរណាបងណាហ្នឹងហើយតបងអញ្ចឹងខ្ញុំទៅទៀតណាបងណាតបងខ្ញុំទៅកវលមកគូរៀងតំណក់ទឹកដូចគ្នាបងស្អាតណាបងអើយអានេះធ្វើមកយើងពាក់ប្រចាំថ្ងៃចេះហ៎បងធ្វើកញ្ចុំពាក់ប្រចាំថ្ងៃចេះនិយាយទៅគឺស្អាតខ្លាំងបងយលាយមួយពេជ្រក៏បានដែរបងមកកាត់របស់គេ3លី3គុណនឹង4លី3ដល់3លី4គុណនឹង4លី3ណាបងណា2ការ៉ាត់55តម្លៃរបស់គេ330តម្លៃ330គូតពេញភ្លើងពេញចរណៃពេញស្អាតបងអើយពណ៌នេះនិយាយទៅឡើងមួយពេជ្រនិយាយទៅគឺស្អាតខ្លាំងហ្មងបងពណ៌ហ្នឹងណាតោះខ្ញុំទៅទៀតណាបងណាតបងខ្ញុំទៅជាមួយនឹងត្បូងចម្រុះពណ៌អានេះសិតតែត្បូងដែលមានតម្លៃថ្លៃនៅទឹកដីបៃលិនទាំងអស់ហ្មងណាបងណាហ្នឹងហើយអញ្ចឹងស្រាប់បងបងដែលស្រឡាញ់ចង់យកទៅឡើងជាគ្រឿងប្រាក់ឬក៏ផ្លាទីនអីនិយាយទៅគឺបានតាមចិត្តណាបងណានេះខ្ញុំរៀបជាលក្ខណៈ3ជួរអញ្ចឹងស្រាប់បងបងដែលស្រឡាញ់ម៉ូដអីផ្សេងចង់ធ្វើម៉ូដអីផ្សេងក៏បានដែរណាបងហ្នឹងហើយបងអានេះទំហំមុខកាត់របស់គេ2លី8 3លីបងទាំងអស់ហ្នឹងគឺ12ក្រាត15បងតម្លៃរបស់គេ133ដុល្លារណាបងណាតម្លៃ133ដុល្លារបងស្អាតបងគូពេញពេញស្អាតភ្លើងហ្មងណាបងណាអានេះសិតតែត្បូងដែលមានតម្លៃថ្លៃនៅទឹកដីប៉ៃលិនទាំងអស់មកខ្សែសាច់រឹងទាំងអស់ហ៎បងតោះខ្ញុំទៅទៀតជាមួយនឹងត្បូងបុតពណ៌កាណូបែកមាសណាបងណាឆ្នៃមុខពេជ្រគូតពេជ្របងឆ្នៃមុខពេជ្រគូតពេជ្រអានេះមុខកាត់របស់គេ3លី1 3លី3បងមាន56គ្រាប់តម្លៃរបស់គេ96ដុល្លារណាបងណាតម្លៃ96ដុល្លារបង8ការ៉ាត់56គ្រាប់3លី1ដល់3លី3មុខពេជ្រគូពេជ្រនេះបងតែកញ្ចក់ស្អាតហ៎បងតបងខ្ញុំទៅទៀតអញ្ចឹងស្រាប់បងបងដែលស្រឡាញ់មួយណាបងថតចូលឆាតណាបងណាតបងខ្ញុំទៅជាមួយនឹងអឺកប់ប្រសក់ម្ដងកប់ប្រសក់នេះខ្ញុំនៅសល់តែមកសល់តែប៉ុណ្្នឹងឯណាបងបងចង់ធ្វើកងក៏បានធ្វើអញ្ជៀនក៏បានដែរស្អាតតបងអើយពណ៌នេះស្អាតមែនតែនក្រហមនឹងស្រស់ហ្មងណាបងអានេះមុខកាត់របស់គេ2លី6គុណនឹង4លី6ដល់3លីគុណនឹង5លី3ណាបងណាទាំងអស់ហ្នឹងមាន15គ្រាប់បង3ក្រាត65តម្លៃរបស់គេ160ណាបងណាតម្លៃ160ស្អាតហ៎បងស្រឡាញ់លៃលោកយកឲ្យហើយបងនេះណាធ្វើអញ្ជៀនទៅក៏ស្អាតដែរធ្វើកវលក៏បានអីក៏បានកងដៃក៏បានអីក៏បានដែរណាបងហើយតែមានម៉ូដទៀតទៅស្អាតសំខាន់បងចំណាយលុយថ្លៃថោកគេទៅគឺទិញបានត្បូងសុតណាបងណាតបងខ្ញុំទៅត្បូងទទឹមសេរីខ្សែដៃម្ដងអានេះទាំងអស់នេះគឺមាន20គ្រាប់មាន20គ្រាប់អានេះមុខកាត់របស់គេគឺអឺ3លីកន្លះគុណនឹង4លីកន្លះមាន20គ្រាប់បងទាំងអស់ហ្នឹងគឺ5ក្រាត85តម្លៃរបស់គេគឺ760ណាបងណាតម្លៃ760បងអូយអានេះធ្វើកងក៏បានធ្វើបតោងក៏បានធ្វើអញ្ជៀនក៏បានដែរបងសេរីនេះណាស្អាតខ្លាំងណាបងគូពេញភ្លើងពេញចរណៃពេញស្អាតហ្មងបងពណ៌កលាប់ដិតណាបងណាស្រឡាញ់លៃលោកយកឲ្យហើយបងអានេះតម្លៃធូរណាបងណាសំខាន់បងចំណាយលុយថ្លៃថោកបងទិញបានត្បូងសុតយកទៅប្រើណាបងណា ពាក់តកូនតចៅទៀតក៏អត់ចេះទៅណាដែរបងអើយត្រាប់បងបងដែលអឺទ្របតាមដាន page របស់ខ្ញុំនិយាយទៅគឺដឹងហើយនិយាយទៅគឺចង់និយាយថាបើត្បូងឆ្នៃអត់តន់ហើយគឺអត់តន់ឃើញមុខឡាយទេតែបើត្បូងឆ្នៃហើយនិយាយទៅគឺបានឃើញមុខអ្នកលក់អីនិយាយទៅអត់គឺអត់ចេះយកត្បូងញ៉ៃញ៉ៃអីមកលក់ញ៉ៃញ៉ៃណាបងបងស្របតាមដានពី page របស់ខ្ញុំគឺដឹងហើយអញ្ចឹងស្រាប់បងបងដែលគាត់ទិញទិញហើយគឺទិញទៀតណាបងណាចង់និយាយថាអរគុណខ្លាំងមែនតើណាបងណា។